ាឥឡូវនេះយើងមកស្វែងយល់អំពីយុគសម័យរបស់ប្រទេសជប៉ុនដែលចាប់ផ្ដើមឡើងដោយសម័យបុរេប្រវត្តិសាស្ត្រជប៉ុនដែលគេជឿជាក់ថាបានបញ្ចប់តាំងពី 165,000 ឆ្នាំមុនមកម្ល៉េះកាលពីសម័យបុរេប្រវត្តិសាស្ត្រជប៉ុនគឺជនជាតិជប៉ុនក៏ដូចជាជនជាតិដទៃទៀតដែរគឺរស់នៅតាមបែបធម្មជាតិដោយចាប់សត្វព្រៃធ្វើជាអាហារចាឲ្យបង្កបង្កើនផលហើយសម័យបុរេប្រវត្តិសាស្ត្រហ្នឹងគឺគេជឿជាក់ថាប្រទេសជប៉ុនហ្នឹងគឺកាលពីសម័យនោះគឺមានសត្វព្រៃសម្បូរដែរសត្វព្រៃហើយនឹងទេសភាពពណ៌ខៀវស្ងាត់ដែរចាស់យុគសម័យដែលមានវប្បធម៌ដំបូងគេគឺយុគសម័យចូមុងចាស់យុគសម័យចូមុងគឺមនុស្សមានការស្លៀកពាក់ត្រឹមត្រូវជាងមុនបន្តិចហើយមានចាស់ការតុបតែងខ្លួនដូចជាគ្រឿងអលង្ការដូចជាក្រវិលខ្សែកនិងការស្លៀកពាក់គឺមានម៉ូដរបស់ពួកគេត្រឹមត្រូវហើយយុគសម័យនេះក៏បានបន្សល់នៅរូបសំណាករហូតមកដល់បច្ចុប្បន្ននេះដែលបានរក្សាទុកនៅក្នុងសារមន្ទីររបស់ប្រទេសជប៉ុនហើយគេបានស្វែងរកឃើញថាជនជាតិនោះគឺមានប្រភពមកពីខាងប៉ៃរុស្ស៊ីនោះចានេះគឺជាយុគសម័យទី2ដែលមានឈ្មោះថាយុគសម័យយ៉ាយយដែលជាយុគសម័យរីកចម្រើនទៅលើការកសាងលោហធាតុចាយុគសម័យយ៉ាយយគឺមានអ្នកដឹកនាំរបស់ខ្លួនដែរដែលជាស្ត្រីហោរាឈ្មោះហីមីកូដែលអាចបកប្រែភាសារបស់អតិទេពជូនដល់ប្រជាជនយ៉ាយយបានប្រជាជនយ៉ាយយគឺប្រកបរបរកសិកម្មចាហើយពួកគេមានផ្ទះម៉ូតផ្ទះរបស់ពួកគេត្រឹមត្រូវហើយវប្បធម៌មានប្តីមានប្រពន្ធត្រឹមត្រូវហើយការស្លៀកបាក់ការតុបតែងខ្លួនរបស់គេនឹងគឺមានចាមានម៉ូតមានបែបមានបត់ហើយគេបានរកឃើញថាជនជាតិយ៉ាយយនឹងគឺជាកូនកាត់របស់ជនជាតិចិនហើយនឹងជនជាតិចូមុងចាបាននេះជនជាតិចិនបំលាស់ទីមកនៅជាមួយនឹងជនជាតិចូមុងហើយបង្កើតបានជាយុគសម័យយ៉ាយយនេះឡើងយុគសម័យទី3គឺយុគសម័យកូហ្វឹងយុគសម័យកូហ្វឹងនេះគឺជាយុគសម័យដ៏រីកចម្រើនមួយចាដែលចាប់ផ្ដើមមានព្រះចៅអធិរាជហើយគឺឈ្មោះនិនតុកឹព្រះចៅអធិរាជនិនតុកឹនឹងគឺជាព្រះចៅអធិរាជដែលគាត់បានចាស្ថាបនាប្រទេសនេះឲ្យមានការរីកចម្រើនហើយសម័យកូហ្វឹងនឹងផងដែរគឺមនុស្សគឺមានការធ្វើការងារស្ថាបត្យកម្មធ្វើការដោយដៃផលិតជាសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនរបស់ពួកគេនេះគឺជាភ្នូររបស់ស្ដេចនិនតុកឹដែលមានប្រវែងរហូត1840ម៉ែត្រឯណោះដែលបច្ចុប្បន្នត្រូវបានរក្សាចាជាសម្បត្តិរបស់ជាតិនេះគឺជាគ្រឿងអលង្ការរបស់ប្រជាជននៃយុគសម័យខូហ្វឹងនឹងឯងចាមានខ្សែកមានក្រវិលមានខ្សែដៃចាយុគសម័យខូហ្វឹងនឹងក៏បាននាំចូលចាអសរសាស្ត្រពីប្រទេសចិនគឺចាប់ផ្ដើមអសរកញ្ជីនៅសតវត្សទី5ក្រោយគ្រិស្តសករាជចានេះគឺជាការតែងខ្លួននិងសម្លៀកបំពាក់របស់ជនជាតិខូហ្វឹងនៅយុគសម័យខូហ្វឹងចានេះគឺជាប្តីប្រពន្ធចានៅយុគសម័យខូហ្វឹងយុគសម័យទី4គឺយុគសម័យអសុកៈយុគសម័យនេះគឺដឹកនាំដោយព្រះអង្គម្ចាស់ចាព្រះអង្គម្ចាស់ឈ្មោះសូតុកុចាដែលព្រះអង្គមានទំនោរទៅកាន់ខាងព្រះពុទ្ធសាសនាអញ្ចឹងយុគសម័យនេះយើងឃើញថាមានការសាងសង់រូបសំណាកជាច្រើនរបស់ព្រះពុទ្ធបដិមាដែលយើងហៅថាព្រះពុទ្ធបដិមានៅក្នុងយុគសម័យហ្នឹងគឺជាយុគសម័យដែលទទួលរងនៅអត្តពលនឹងវប្បធម៌ពីប្រទេសចិនទាំងវប្បធម៌ទាំងសាសនាគឺមកពីប្រទេសចិនទាំងអស់គឺរូបសំណាកច្រើនណាស់តកតងនឹងចាព្រ
្រះពុទ្ធសាសនានេះគឺជារូបគំនូរបរោះដែលគេពីដំបូងច្រឡំថាគឺជាព្រះអង្គម្ចាស់សូតកឹកក៏ប៉ុន្តែមិនមែនទេចុងក្រោយមកគឺបានដឹងថាមិនមែនជាព្រះអង្គម្ចាស់ឡើយនេះគឺជាស្ត្រីនៅក្នុងយុគសម័យអសកៈដែលមានម៉ូតខាវចាគួរឲ្យតាក់ទាញគួរឲ្យចាប់អារម្មណ៍មែនតែនទាំងបរោះនិងស្ត្រីគឺមានសម្លៀកបំពាក់បែបនេះនេះគឺជាយុគសម័យណារាយុគសម័យទី5នេះគឺជាយុគសម័យដ៏រីកចម្រើននៃអសរសាស្ត្រហើយនឹងហេដ្ឋារចនាសម្ព័ន្ធចាអញ្ចឹងយុគសម័យនេះសូម្បីតែបរោះនិងស្ត្រីគឺមានសម្លៀកបំពាក់ចាស្អាតល្អមើលទៅគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតែនយុគសម័យទី6គឺយុគសម័យហេអានជាយុគសម័យដែលនារីនៅសម័យនោះគាត់ចូលចិត្តទុកសក់វែងអូសដៃហើយស្លៀកពាក់សម្លៀកបំពាក់ច្រើនជាន់ការស្លៀកពាក់ច្រើនជាន់និងច្រើនពណ៌បង្ហាញអំពីភាពស៊ីវិល័យនិងភាពថ្លៃថ្នូរនៅក្នុងសង្គមសម័យនោះហើយប្រសិនបើនារីគាត់មិនមានសក់វែងនោះទេគាត់អាចទិញសក់ពាក់សក់คล้ายๆបានហើយផ្ទៃមុខរបស់គាត់ពួកគាត់ចូលចិត្តលាបពណ៌សដែលជាផលិតផលដំបូងនាំចូលពីប្រទេសចិនយុគសម័យនេះប្រទេសជប៉ុនបានបង្កើតអក្សរសាស្ត្រថ្មីគឺជាតួអក្សរហេរ៉ាកាណានិងកាតាកាណាសម្រាប់ប្រើលាយចម្រុះជាមួយនឹងអក្សរកាន់ជីយុគសម័យទី7គឺយុគសម័យកាមាគរៈយុគសម័យនេះគឺជាពេលវេលាដែលសមរ័យគ្រប់គ្រងប្រទេសជប៉ុនទាំងមូលហើយជាយុគសម័យដែលជនជាតិម៉ុងហ្គោលបានធ្វើការវាយទីទឹកដីមកដល់ប្រទេសជប៉ុនដោយធ្វើសង្គ្រាមតាមកប៉ាល់ឡើងមកដល់ដែនកោះរបស់ជប៉ុនក៏ប៉ុន្តែដោយសារតែព្យុះហើយនឹងចាទឹករលកធំធំធ្វើឲ្យជនជាតិម៉ុងហ្គោលបានចាញ់យ៉ាងអាម៉ាស់យុគសម័យទី8គឺយុគសម័យកេនមឹកជាយុគសម័យដែលស្ដេចព្រះចៅអធិរាជបានស្ដារប្រទេសឲ្យរួចពីក្រញាំដៃរបស់ពួកសាមរ៉ៃត្រឡប់មកវិញប៉ុន្តែជាអកុសលយុគសម័យនេះគឺព្រះចៅអធិរាជនឹងបានគ្រប់គ្រងប្រទេសក្នុងរយៈពេលតែ3ឆ្នាំប៉ុណ្ណោះយុគសម័យទី9គឺយុគសម័យមូរ៉ូម៉ាជីយុគសម័យនេះប្រទេសជប៉ុនមានការរីកចម្រើនខ្លាំងផ្នែកវប្បធម៌និងសាសនាយុគសម័យនេះយើងសង្កេតឃើញថាសាសនាព្រះពុទ្ធមានការរីកលូតលាស់ខ្លាំងហើយមានការកសាងប្រាសាទមាសចាឈ្មោះឃីនខាកូជីគឺប្រាសាទមាសនេះគឺមានទីតាំងនៅក្រុងខ្យូតូរហូតមកដល់បច្ចុប្បន្នយុគសម័យទី10គឺយុគសម័យអាសុជិមមុយាមៈយុគសម័យនេះគ្រប់គ្រងដោយអូដាណូប៊ូណាកាចាអូដាអូប៊ូណាកាគឺមានអត្តពលធំធេងណាស់ហើយបានកសាងនៅប្រាសាទជាច្រើនហើយប្រាសាទដ៏ល្បីឈ្មោះហ្វូស៊ីមិមមុយាមៈដែលប្រាសាទនេះនៅតែមានចារូបរាងនៅឡើយនៅក្នុងប្រទេសជប៉ុនន ៅក្នុងយុគសម័យនោះបរោះចូលចិត្តហាត់ក្បាច់គុនធ្វើសង្គ្រាមចំណាយអេនារីណារីមមាញឹកជាមួយនឹងការគូគំនូនិងការចាតុបតែងផ្កាជាដើមហើយសម្លៀកបំពាក់គឺនៅតែស្រស់ស្អាតហើយរក្សានៅសក់វែងនិងមុខពណ៌សដដែលដើម្បីពង្រីកនូវទិន្នផលស្រែចម្ការក៏ដូចជាដើម្បីបានទទួលនូវសួយសារអាករពីប្រទេសជិតខាងប្រទេសជប៉ុននៅក្នុងយុគសម័យនោះគឺបានប្រើយុទ្ធសាស្ត្រវៀតទីទឹកដីដោយបានឈានចូលទៅចាវៀតទីធ្វើចម្បាំងគ្របសង្កត់ទៅលើប្រទេសឧបទ្វីបកូរ៉េហើយនិងឧបទ្វីបចិន
ចាគឺគ្រប់គ្រងទៅលើប្រទេសចិនដោយធ្វើដំណើរតាមកប៉ាល់ចាឈ្មោះដំបងបំផុតគឺសំដៅទៅឧបទ្វីបកូរ៉េហើយបានធ្វើសង្គ្រាមរយៈពេល6ឆ្នាំបានន័យថាខាងកងទ័ពជប៉ុនហ្នឹងគឺគាត់ប្រើខាងអានីវៀខាងនីវៀសម័យមុនហ្នឹងហើយបានដឹកនាំទ័ពចូលទៅឆ្លៀនពៀននៅឧបទ្វីបកូរ៉េដោយបានធ្វើការគ្រប់គ្រងប្រទេសកូរ៉េរយៈពេល6ឆ្នាំធ្វើសង្គ្រាមមិនឈប់ឈរគឺអត់វិលត្រឡប់មកជប៉ុនវិញទេគឺធ្វើសង្គ្រាមនៅគ្រប់គ្រងនៅទីនោះតែម្ដងយុគសម័យទី11គឺយុគសម័យរុងរឿងឈ្មោះថាយុគសម័យអេដូយុគសម័យអេដូគឺគ្រប់គ្រងដោយព្រះចៅអធរាជទូគឺហ្គាវ៉ាអ៊ីអេយ៉ាសុព្រះចៅអធរាជមួយអង្គនេះគឺបានបង្រួបបង្រួមជាតិហើយបានធ្វើការបិទប្រទេសមិនឲ្យមានទំនាក់ទំនងជាមួយនឹងពិភពលោកនៅឆ្នាំ1641ដល់ឆ្នាំ1853នៅយុគសម័យនេះគឺជាយុគសម័យរុងរឿងយុគសម័យសន្តិភាពយុគសម័យដែលប្រទេសជប៉ុនមានការរីកចម្រើនគ្រប់វិស័យទាំងអស់ទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកកសិកម្មទាំងផ្នែកអសរសាស្ត្រចា៎យុគសម័យនេះគឺជាយុគសម័យដែលប្រជាជនជប៉ុនរហូតមកដល់ពេលបច្ចុប្បន្ននៅតែមានមោទនភាពចា៎ចំពោះវប្បធម៌ពួកគេបានកសាងវប្បធម៌ដោយខ្លួនឯងហើយនៅយុគសម័យនេះដែរក៏មានការកើតឡើងនៅរបបពេជ្ឈាចារដែលស្ត្រីដ៏ស្អាតស្អាតទាំងអស់នេះត្រូវបានហៅថាអ៊ុយរ៉ាន់ដែលប្រភពដើមគឺជាកូនអ្នកស្រុកដែលត្រូវបានលក់មកឲ្យហាងពេជ្ឈាចារតាំងពីវ័យកុមារដោយសារតែឪពុកម្ដាយមិនមានលទ្ធភាពសងលុយដល់ម្ចាស់បំណុលហើយនារីទាំងអស់នោះគឺគាត់មានសិទ្ធិក្នុងបដិសេធជាមួយនឹងបរិះណាដែលគាត់មិនចង់ចាគេងជាមួយគឺគាត់អាចបដិសេធបានដោយសារគាត់ជាប្រភេទស្រីពេជ្ឈាចារថ្នាក់ខ្ពស់ចាប៉ុន្តែភាគច្រើនគឺពួកគាត់ត្រូវបានស្លាប់នៅវ័យក្មេងដោយសារឆ្លងជំងឺពីពួកបរិះបរិះយើងកុំច្រឡំម៉ៃកុនិងហ្គេកុជាមួយនឹងអ៊ុយរ៉ានព្រោះម៉ៃកុនិងហ្គេកុគ្រាន់តែជាអ្នកបម្រើសេវាកម្មចាក់ស្រានិងរួមនិងលេងភ្លេងឲ្យភ្ញៀវមើលតែប៉ុណ្ណោះមិនបានលក់ខ្លួននោះទេយុគសម័យអេដូស្ត្រីគឺមានការតុបតែងខ្លួនគឺស្រស់ស្អាតខ្លាំងមែនទែនគឺពួកគាត់មានសម្លៀកបំពាក់មានបែបផែនចាមានក្រិតក្រមមានច្បាប់មានវប្បធម៌របស់ពួកគាត់យុគសម័យអេដូបានបន្សល់នូវផ្ទាំងគំនូរស្អាតស្អាតជាច្រើនរហូតមកដល់ពេលបច្ចុប្បន្ននេះប៉ុន្តែក្នុងចំណោមរូបគំនូរដ៏ស្អាតស្អាតទាំងនោះក៏មានបង្ហាញនូវរូបគំនូរមួយចំនួនដែលមានលក្ខណៈថាអហភាសជាប្រភេទពេជ្ឈាចារផងដែរដោយសារយុគសម័យនោះគឺយុគសម័យអេដូគឺជាយុគសម័យដែលមានពេជ្ឈាចារសិនបើមានឱកាសនាងខ្ញុំនឹងចងក្រងខ្សែវីដេអូមួយផ្សេងទៀតដើម្បីបង្ហាញអំពីទុក្ខវេទនារបស់នារីក្មេងៗនៅយុគសម័យអេដូដែលត្រូវបានអាណាព្យាបាលរបស់ពួកគេលក់ទៅហាងពេជ្ឈាចារនេះគឺជា Nikoto Shogu ដែលជាភ្នូររបស់ស្ដេចទូគឺហ្គាវ៉ាអ៊ីអេយ៉ាសុយុគសម័យទី12គឺយុគសម័យមេយិយុគសម័យនេះប្រទេសជប៉ុនបានបង្កើតនៅទង់ជាតិផ្ទាល់ខ្លួនរបស់ខ្លួននៅថ្ងៃទី27ខែ2ឆ្នាំ1870ដែលមាននិមិត្តសញ្ញាព្រះអាទិត្យនៅលើផ្ទៃពណ៌សហើយក៏បានបង្កើតនៅទង់ជាតិមួយផ្សេងទៀតដែរសម្រាប់បម្រើក្នុងវិស័យទ័ពគឺជារូបព្រះអាទិត្យចែងចាំងរស្មីនៅលើផ្ទៃពណ៌សផងដែរព្រះចៅអធរាជនៅក្នុងយុគសម័យនេះមានប្រនាមមិទ្ធិហិតុ
ក្នុងយុគសម័យនេះប្រជាជាតិជប៉ុនបានវឹកហាត់ក្នុងការធ្វើសង្គ្រាមហើយប្រទេសជប៉ុនដែលមានប្រជាអធិរាជមុតស៊ុហិតូជាអ្នកដឹកនាំគឺបានដឹកនាំប្រទេសឲ្យបើកឲ្យមានការទំនាក់ទំនងជាមួយនឹងពិភពលោកខាងក្រៅហើយការស្លៀកពាក់របស់ប្រជាជននៅក្នុងយុគសម័យនេះគឺមានលក្ខណៈចម្រុះគឺលក្ខណៈអឺរ៉ុបខ្លះហើយនឹងទាន់សម័យខ្លះហើយមានការពង្រឹងផ្នែកកងទ័ពនិងវិស័យសពាវុធខ្លាំងមែនទែនក្នុងយុគសម័យនេះយើងសង្កេតឃើញថាមានការផុសផុលផ្នែកការដឹកនាំនិងធ្វើនយោបាយក្នុងប្រទេសហើយមានហេដ្ឋារចនាសម្ព័ន្ធទំនើបខ្លាំងជាងមុនប្រជាជននិងអ្នកធ្វើការក្នុងជួរមន្ត្រីរាជការមានសម្លៀកបំពាក់បែបបុរាណខ្លះនិងបែបសម័យខ្លះហើយប្រជាជននិងសិស្សសាលាត្រូវបានគេបង្ហាត់បង្រៀនឲ្យគោរពស្ដេចដូចជាព្រះអាទិទេពឡានដំបូងបំផុតក៏បានផលិតនៅក្នុងប្រទេសជប៉ុននៅក្នុងយុគសម័យមេយិផងដែរនៅក្នុងយុគសម័យនេះទាំងស្ត្រីទាំងបុរសក៏ស្លៀកពាក់បែបបុរាណចាខ្លះលាយចម្រុះនឹងភាពសម័យខ្លះប៉ុន្តែវប្បធម៌ជប៉ុននៅតែត្រូវបានគេពង្រឹងចានៅតែមិនលុបបំបាត់នៅម៉ូដសក់ផ្សេងផ្សេងរបស់ជប៉ុនឡើយយុគសម័យទី13គឺយុគសម័យថៃសូយុគសម័យថៃសូនេះមានការដឹកនាំដោយព្រះចៅអធិរាជយូស៊ីហ៊ីតូយុគសម័យនេះគឺមិនខុសពីយុគសម័យមុនទេការស្លៀកពាក់ការដឹកនាំប្រទេសគឺមានភាពស្រដៀងគ្នាហើយនិយាយទៅគឺយុគសម័យនេះគឺជាយុគសម័យសន្តិភាពចាយុគសម័យនេះមានការចាផ្លាស់ប្ដូរផ្នែកការស្លៀកពាក់ខ្លះៗវិវត្តទៅបែបអឺរ៉ុប